ហើយក្នុងឱកាសនេះខ្ញុំក៏សូមជូនដំណឹងទៅដល់ពលកររបស់យើងប្រជាពលរដ្ឋខ្មែរដែលធ្វើការនៅក្រៅប្រទេសដែលធ្វើដំណើរចេញចូលនៅថៃមកពីឡាវមកពីវៀតណាមមានទេសចរទៅបោះហើយជាពិសេសនៅថៃនៅក្នុងពេលទស្សនកិច្ចកាលពីថ្ងៃ7ខែ2កន្លងទៅនេះខ្ញុំបានជួបជាមួយយោរដ្ឋមន្ត្រីថៃ ចាំបានប្រមូលគាត់ទៅណាដើម្បីឲ្យយើងសុបាយទាំងអស់គ្នាចូលឆ្នាំឯដើមគិតមើលឥឡូវវិជាពលរដ្ឋខ្មែរដែលធ្វើការក្នុងការគាត់មកលេងផ្ទះចឹងពេលតែចប់ទៅវិញកន្លងទៅតែចេញមកចូលទៅវិញទៅបងអាការអនុញ្ញាតឲ្យចេញចូលហ្នឹងម្នាក់1000 បាតឥឡូវថាឥឡូវដើម្បីចូលឆ្នាំហ្នឹងមើល 8 ទេពលករខ្មែរគាត់ឯកភាពជាគោលការណ៍ហើយឥឡូវគាត់មិនត្រឹមតែឲ្យប្រជាពលរដ្ឋខ្មែរទេគាត់ឲ្យទាំងប្រជាពលរដ្ឋឡាវទាំងភូមិមាចាំខ្ញុំសុំបានទាំងអស់គ្នាតែម្ដងគឺចូលទៅវិញដោយមិនចាំបាច់បង អន្តរប្រទេសជាមួយនឹងกระทรวงស្ថាប័នកសួងស្ថាប័នជំនាញกระทรวงមហាផ្ទៃกระทรวงការងាររៀបចំជួយស្រួលយ៉ាងណាធ្វើឲ្យការស្រួលឆ្លងកាត់ព្រំដែនចេញចូលនេះកុំឲ្យមានការកកស្ទះហើយធានាធ្វើយ៉ាងណាកុំឲ្យមានការយកកម្រៃសេវាអីដល់ប្រជាពលរដ្ឋខ្មែរយើងដែលចេញចូលទាំង3ប្រទេសព្រំដែន3ប្រទេសនេះឲ្យរលូនតែម្ដងក្នុងកិច្ចការឆ្លាប់ទៅបែបនេះបាទ ជាជីវរដ្ឋយើងដែលតែងចូលថៃមកពីឡាវមកពីវៀតណាមទៅលេងអីទៅគឺតាមផ្លូវគោកនេះគឺធ្វើយ៉ាងណាជួយសម្រួលកុំឲ្យមានបញ្ហាមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education